มันึงยืนนิ่งนางกอรกึดเต่าทากาดโมทโอยนิบเปียนมียันสองมาจมินเต่าลอยเกิดมอถอยกูรกึดสังเวชตัณหารุมรึดเวียมอจุ่มจึดโคลนอังกายารินเตียงจอมเจ็บหงตรมสรจังกาหงบอดเพียกระยาหงประปันกูนกาลกลูนกันลังกระมอมกึมปุ้งแต่ทมโคลนน้อยริงลองระมิลมือครูนปราณมินบ้านอยู่ปนางโออานิจจาสัตเตมันติงกระใสตูดประบูนเปื่อนกระใสถมเพียงวันเมียนเนาประบูนรู้วัยเวออยกระดาวตระเจียงประเลี้ยงลำบากกายชื่อเจิงชื่อใดชื่อกบาลวิลมงคลอนเยิ้มเนียงเอ้ยดาลเกิดมหอยมันแดงติ้งเตะมันึงกรบอังยืมกีมันแดงตำนี้ถึงกอดทุกสังขารสังสนทิยโดนอังรุลิงตรบาดกรุบมุกเตียงยวงอาสาเตียงมนายเอาปุ่งมันมีอันสาลตุกเงาเตโยบยี
្រពធនមានប្រមាណយួរទៅមានបានដល់ខ្លួនយើងក្រដេកដោយទីឋានអត់បានល្អរូបកាយយើងក៏ត្រូវសូន្យទៅទីគឺដេកកាយខ្នោយខ្លួនងាប់ទៅហើយក៏យោយ៉ាងកាត់អស់គេបែងពីពូទាំងកាត់ជាកាន់ជុំគេបែងត្រាប់អោយខ្លាំងគិនជើជើងបាត់ខ្លួនងាប់កើតខ្មោចខ្លួនក្រន់អាសោចលំបាកពីក្រៃចូលបានគឺឥឡូវបានគឺអាស្រ័យចូលគូចូលដៃចូលផ្ទាំងអាស្មែងលាយសែនលីយមសំពតលាអង្គរលគ្នាយ៉ាងលាយបងប្អូនលាមេលាអូលាបងប្អូនដល់ខ្លួនស្លាប់សូនលាភឿនសំឡាញ់ព្រះពន់សែនអាឡៃមណៃសែនសដាយព្រោះតែគិតគូនមិនថាតែបងបងតែងតែគឺប្អូនប្រពន្ធយំអបអូនប្អូនយំស្តាយបងស្តាយអុយសែនស្តាយគឺពឹងអាស្រ័យសំដីនៅជុំកូនគឺអញ្ញាយជុំបងគឺអញ្ញាយជុំប្អូនជុំប្រពន្ធជុំកូនជុំម៉ែអូ
យអញ្ញាយកំប្លែងឬសូរសំលេងជុំបូនជុំបងកើយផឹកកើយស៊ីមិនកើយសៅមងជុំគ្នាបូនបងកំប្លែងលេងអរសោចខ្មោចយំស្រែកលាលាញាតិរលគ្នាទាំងបូនទាំងបងស្រែកញោប្រដំប្រពន្ធអើយមើលកូនបងផងស្រែកប្រដំបងផងរស់ណាលីយ៉ាងនេះអើយគិតថាអនិច្ចំអនិច្ចាបង្កើតអ្នកណាត្រូវងាប់រងគ្នាថាតែមនុស្សជូមិនថាតែមនុស្សជាត្រូវងាប់រលគ្នាគេមានបានដល់ខ្លួនងាប់ទៅវិញទាំងប្រពន្ធកូនចៅញាតិថៅផងគេគេជូនយកមកដល់បានដុតគេមិនបានទៅផងយើងទេនៅតែអត់គេក្នុងខានស្ងាត់ចោលចឹងនំសាច់នៅលើផែនដីគ្រប់រូបប្រស្រ័យមិនថាតែរូបសត្វរលួតណយសូនសំខ្លួនបងបងបាត់ទាំងនាមក៏កចាត់កចាយសូនណាឈឹងគីយូអាយោមទៅដត់ចោលនៅក្នុងព្រៃជ្រៅដែលគ្មានមនុស្សនៅមិនមានរណារឹបអានជាទីព្រៃស្ងាត់តែងតែរូថានមានតែទីរឆានគេនៅចាំរងអូចាសម្រាំងបន្លាកាជើងក្អែកយមពោតក្របពីទីថៅប្រពន្ធហៅបូន
សទីអាប់ខ្លួនកាយាអហង្អយស្លាប់សួរអូនហៅប្រពន្ធហៅកូនហៅញាតសំដានគិតទៅសង្វេគគូអើយសលត់ចិត្តបុយខំរែងគិតអើយរួបានពឹងអើយខំធ្វើបន់នើអើយយំខំប្រងធ្វើទីអណ្ណៃរក្សាសិលបប្រតិបត្តិកម្មដ្ឋានក្រនអើយគឺជាប់ធរណីគូរកាប់ក្នុងអើយកាយចិត្តអើយពូលវាចាអើយយំសុចរិតតាមពុទ្ធភាសិតព្រះពុទ្ធណាសដែងនេះយត់យោមប្រជាណោះបន្តាជីវិតពងយើងស្ដាយណាស់ស្លាញ់ណាស់ហួងណាស់គិតណាស់ស្ដាយអើយសែនស្ដាយគិតអើយលេងគិតអណត្តអើយលេងអណត្តពាក្យគួយសំដែងໃຫយជុំគ្នាគួយនៅផឹកស៊ីជុំគ្នាតែជីវិតពងយើងទាំងម៉ែតែមានความហួងអាល័យស្ដាយគ្នាបលាតែណៃទីសុទ្ធព្យាមัจរាជនោះមិនគួយលើកទីរាប់មកទីឆាំងដល់ពេលដល់វេលាហើយក៏ត្រូវតាលីចាក់ពីគ្នាទៅយ៉ាងយោមសំផោតចលប្រពន្ធអោយគំព្រាប្តីចលកូនស្រីគំព្រាអោចលបងគំព្រាប្អូនចលប្អូនគំព្រាបងចលម៉ែគំព្រាកូនចលបនណៅអោយគំព្រាម្ចាស់ស្នាដៃគឺធ្វើស៊ីរួតស៊ីរែកពុនកុកគួរពឿអ្នកប្រពន្ធប្តីបានអបបានស្តាងឆ្លៀតគៀបបន្សាងឋានៈបានប្រាក់អញ្ជើញខ្លួនជាប្រពន្ធជាកូនជាម៉ែជាឪតែណៃទីសុទ្ធព្យាមัจរាដែលជាចិត្តខ្មៅមុប្រាប់ប្រាក់យួរជីវិតយោមពោតចៃសុវណ្ណគឺបុគ្គលដែលមានគុណងាមความជានៅក្នុងសង្គមស្រុកស្រែវត្តវាសាសនាបើយើងដេញអរវរបានទៅកំៃទិនយួរប្តីញុំទៅកំៃទិនយួរឪញុំទៅកំៃទិនយួរកូនញុំទៅបើយើងអរវរដល់ព្រះយាមัจរាជបានយើងក៏នឹងអរវរបន់ទេវតាទេវតាអោយរសារជីវិតតែបន់កុសលដែលយំពោតបានធ្វើមកប្នេះក៏ថ្វាយចុះបានមត់បនមត់ជីវិតចលស្រកគួយនៅចលផ្លូវគួយដរចលចំណរគួយចោះចលញាតសណ្ដានស្រីប្រុសចោះចេញពីស្រុកអាស្រ័យទៅកាន់នៅស្រុកភូមិថ្មីផ្លូវណាស្រណុកស្រុកណាល្អបនកុសល
គុណងាមความជាដែលយោមសំពោធឆៃសុវណ្ណគឺធ្វើគឺបฏิบัติតអើយបនកុសលគុណងាមความជានោះមកប្រមូលពន្រោមកតបៈទេឆៈបច្ច័យវិស័យជូនផលអើយទុំវិញ្ញាណយោមសំពោធឆៃសុវណ្ណបានទៅសន្ធិដ្ឋកើតនៅជាស្ថានសុគតិសំប្រយភពសុទ្ធាយថៃសុទ្ធអត្តមភាពបានធ្វើណាទីនៃការប្រារព្ធធម្មកសំបីសំគូលក្នុងឱកាសពេលវេលាពាក្យណាវាចាណាដែលបានប្រមាថស្ដែងសម្ដែងໃຫយទៅធ្វើឲ្យមែអូវយាយតាអ្នកស្ដាប់អត់អួនសំពន់ចិត្តមិនផោចិត្តអត្តមភាពក៏សំខាន់ទៅអពយទោសគឺមិនខុសគឺមិនខឹងអុយឡើយបើធរណាដែលបានលើកមកប្រារព្ធអត្ថាធិប្បាយស្រ័យប្រាប់ញាតិញោមស្ដាប់ទៅហើយក៏កត់សតិបញ្ញាសារៈប្រយោជន៍ក៏អោយជំរឹះរើសយោធរនោះទៅកត់ជាគ្រឿងបឹងប្រព្រឹត្តបប្រតិបត្តិក្នុងការដំណើរជីវិតអត្តមភាពមិនមានអុយជានឹងតបស្នងដល់ទឹកចិត្តបណ្ដាញាតិញោមដែលបានឆ្លៀតឱកាសស្លាវិលីបានមករួមស្ដាប់ព្រះធម៌វិសេសទេសនាមួយយ៉ាងក៏បានមកតាំងចិត្តស្ដែងដល់ความវៃអាល័យនៃការមត់បនខនយោមសំពោធចៃសុវណ្ណយើងបានស្លាក់ទាំងកម្លាំងខ្លួនកម្លាំងត្រឹបកម្លាំងបញ្ញាបានមកជួយមើលជួយរមិលជួយឌូជួយលែអូយបននេះបានសម្រេចលូកលងទៅដូចជាហើយក៏សូមអនុភាពហែងគុណងាមความជាបនកុសលដែលយាតយោមបានតាំងចិត្តបំពេញធ្វើធើមោអូយមកពន្រោមកតតបៈទេឆៈផលវៈបច្ច័យកតជាវិស័យជូនផលដល់អស់បណ្ដាយាតយោមពុទ្ធបរិស័ទទាំងឡាយអោយមានប្រសិទ្ធក្តីសកសមម្ដងដំគុំមនីងវិវត្តនាកាលជំរំចម្រើនគឺចម្រើនទៅដោយចាតុរិពុពោជ័យទាំង4ប្រការគឺអាយុវណ្ណៈសុខផលៈគ្រប់អស់រលគ្នាការជីចែងស្ដែងធរសំស្រុកបញ្ចប់ទុំត្រឹមប៉ុណ្ណេះអេវង្គមានដោយប្រការទៀងអំបាលនេះ